ឲ្យបានមើលបានដឹងបានយល់ថាបុព្វបុរសខ្មែរយើងពីជំនាន់មុនពិតជាអស្ចារ្យអស្ចារ្យណាស់បងប្អូនអស្ចារ្យមែនតើដូចនេះបងប្អូនកុំភ្លេចទស្សនានៅអរិយធម៌និងវប្បធម៌ខ្មែរយើងឲ្យបានច្រើនរីកសុសសាយឲ្យពិភពលោកទទួលស្គាល់ថានេះគឺជាប្រាសាទវប្បធម៌ជាគេដំណើរពីដូនតាបន្សល់ទុកជាយូរណាស់មកហើយ ល្អខ្លាំងមែនតើពុកម៉ែបងប្អូនខ្ញុំមិនសូវស្គាល់អីប្រហែលទេប៉ុន្តែខ្ញុំគ្រាន់ដឹងថានេះគឺជាចម្លងដ៏ល្អផលិតសម្រាប់ស្នាដៃខ្មែរបុព្វបុរសខ្មែរដូនតាខ្មែរដែលបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយបានមើលនិងបានជល់បានដឹងថាបុព្វបុរសខ្មែរយើងពិតជាអស្ចារ្យបំផុតនៅក្នុងនេះ អស្ចារ្យខ្លាំងណាស់ពុកម៉ែបងប្អូនពិតជាអស្ចារ្យមែនតើនេះជាចម្លាក់វប្បធម៌ខ្មែរយើងអស្ចារ្យមែនតើអើយឈ្មោះអី ចា ឈ្មោះអី ឈ្មោះលិភា លីវីទៀតហើយ រៀនដាក់ទីម៉ានទៀតហើយ ទីបតៃ ដាក់ទីបតៃបានលេខម៉ាន លិមួយ បានលេខ1លយម្លេះ ចាំមើលតិចទៀតលីភានៅក្នុងនៅក្នុង